settawimien ban banchai dang na khnom sekadei thlaingka muay tha lok chou Biden prathiniatha padai Americ ban ponjie pe damnaa tesnakich robos rop lok te kan prate Alamong ning Angola daembei pdaot leka chlai top chompou phchou Hurricane deunih che ban ta samat lok neang totoo chriep ne sekadei thlaingka khang loe tieng srom doy ta tae ប្រធានាធិប្រីអាមេរិកលោក Joe Biden បានបញ្ជាពេលដំណើរទស្សនកិច្ចទៅកាន់ប្រទេសអាឡម៉ង់និងអង់ហ្គោឡាដើម្បីប្រដៅលើការត្រៀមរៀបចំក្នុងការឆ្លើយតបទៅនឹងព្យុះハリខេន Milton នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី8ខែតុលាឆ្នាំ2024សេតាវីមានបានកុបបញ្ជាថាលោក Biden ចង់ត្រួតពិនិត្យការត្រៀមលក្ខណៈក្នុងការឆ្លើយតបចំពោះព្យុះハリខេន Milton និងផលប៉ះពាល់នៅ ទូហរិកាន Haland នៅទូតទាំងភីអាខ ਨੇ នៃសហរដ្ឋអាមេរិកសេតាវីមានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយយ៉ាងដូចនេះថាដោយមើលឃើញពីកង្វល់និងកម្លាំងនៃភីជូមីលតនប្រធានាធិបតីបៃដិនកំពុងពញៀពេលដំណើរទស្សនកិច្ចកររបស់លោកទៅកាន់ប្រទេសអាលម៉ង់និងអង្ហ្គោឡាដើម្បីត្រួតពិនិត្យការត្រៀមលក្ខណៈនិងការឆ្លើយតបទៅនឹងភីជូមីលតនបន្ថែមពីលឺការឆ្លើយតបជាបន្តចំពោះផលប៉ះពាល់នៃភីជូ Haland នៅទូតទាំង ភ្នាក់ងារនេះក៏បញ្ជាក់ថាព្យុះ Hurricane Milton បានវិវត្តទៅជាព្យុះប្រភេទទី5កាលពីថ្ងៃច័ន្ទសប្តាហ៍នេះដោយបង្កការគំរាមកំហែងរដ្ឋចាប់តាំងពីដំបូង Yucatan នៃប្រទេស Mexico ខណៈកងពង្រុំរំកើចំពោះមកកាន់រដ្ឋ Florida សហរដ្ឋអាមេរិកជាទីដែលមានការជំនះមនុស្សជាច្រើនអ្នកនិងកំពុងស្ដារឡើងវិញពីការបំផ្លិចបំផ្លាញនៃព្យុះ Halen តាមការផ្ទៀងផ្ទាត់នេះតំណងជីវីប្រហារនៃចិត្តដំបានទីប្រជាជន Thamphabe ដែលមានប្រជាជនជាង3លាននាក់បន្ទាប់ពីបោកបក់ជំនវិញដំបាន Phetabok នៅថ្ងៃពុទ្ធមេតននិងបោកបក់ឆ្លងកាត់រដ្ឋ Florida ហើយនៅតែមានអធិពលជាព្យុះハリខាននៅឆ្នេរសមុទ្រ Atlantic កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា